ôi thăm anh mua mày nói bọn ở tầm bánh năm mua bọn mình về ôn đồ rụng đang chanh mà rồi hai bọn ngày nắng tất cả những cái đồ chun bóng nhiều chun bóng nâng mến cái đồ chun nhỉนี่กระโดดจูนบอล Grid ออกคนแมนเทนบาสำหรับกระโดดประอบบาโนซาวรีกริดมาประอบด้วยกระทำเมียนมาเซแต่มาดองบาเมียนกรอบล็อกละบาเมียนสไตล์เดมากระป๋องเมียนสระเบียกริดปีกระป๋องกระโดดเชือกไก่มวยจีบใส่เมียนสะบดมวยส้มสวากุมหมกกันประอบอนุซาวรีกริดกริดสระเบียทำไมสาเกรบเต็มมือที่เนื้อถ้าจบจัดใหญ่เตอกริดนี่กระทำปากกายโยนจัดแมนเทนเมียนกริดให้กระทำเมียนตั้งสไตล์เดย์เอาเทียบบัดหาจีบใส่กระทำเมียนแก้วกริดดอกสระสะอาดมาเทียบดำใบดึงจุลแก้วซาโตจมูกขี้จมูกบัดแก้จมูกสังสารจมูกเสน่หะให้จมูกนึงกับปองบาสระเบียกริดขึ้นทางสระสะอาดแมนเทนตั้งมุกตั้งกรอยให้เอาไว้ได้ปีเซ่ได้ทั่วขยมใส่เปล่าประตูนั่นคือท่าปรุงวันบานในเลือกกรองวัลกับปองสระเบียกริดตัวแต่มาดองก่อนกว่าเพลียมบาดปนิดมือให้เพลียมคือซอร์เซท่า$80ตรังบอก$80ហើយឥឡូវនេះខ្ញុំកំពុងតែរៀបចំខ្លួនដើម្បីក្រេបជាមួយនឹងរសជាតិបាស្រាបៀគ្រីតលើកដំបូងក្នុងឆាកជីវិតវ៉ាវរសជាតិឆ្ងាញ់ប្លែកឈ្ងុយក្លិនស្រូវស្លៃតែម្ដងហើយរសជាតិស្រាលស្រទន់ស្រួលញ៉ាំហើយខ្ញុំធ្លាប់បានមើលការផ្សព្វផ្សាយបាស្ពតស្រាបៀគ្រីតគេប្រាប់ថាស្រាបៀគ្រីតហ្នឹងដឹងតែរសជាតិឆ្ងាញ់ប្លែកហើយព្រោះអីគេសម្រាំងយកស្រូវស្លៃផ្កាហុបគ្រឿងផ្សំល្អថ្មីស្រស់ពីកន្លែងខុសៗគ្នាយកមកផលិតអញ្ចឹងហើយបានធ្វើឲ្យគេថារសជាតិគេថាស្រាបៀគ្រីតនេះមែនតើរសជាតិឆ្ងាញ់ប្លែកពីគេតែម្ដងហើយរសជាតិមួយហ្នឹងដឹងតែមានអ្នកចូលចិត្តច្រើនហ្មងបងប្អូនណាដែលបន្តបានភ្លក់រសជាតិថ្មីអាចសាកបានធានាថាមកជាប់ចិត្តបងប្អូនមានកម្មវិធីបើជប់លៀងមង្គលការខួបកំណើតឬក៏កម្មវិធីដើរលេងកំសាន្តជួបជុំផ្សេងចុងសប្តាហ៍អាចជុលកៅអបអរសាទរបានជាមួយនឹងរសជាតិថ្មីប្លែកស្រាលស្រទន់គឺស្រាបៀគ្រីតហើយកុំភ្លេចបងប្អូនណាកុំភ្លេចមើលកវលកំប៉ុងព្រោះអីស្រាបៀគ្រីតនឹងថាមានរង្វាន់ច្រើនមែនតើបាទហើយរង្វាន់ធំគឺទឹកប្រាក់រហូតដល់$26,888ហើយរង្វាន់ទាំងនោះក៏បានទម្លាក់ទៅលើទីផ្សារច្រើនរង្វាន់ហើយចឹងបងប្អូនអាចតាមរករង្វាន់ធំបាន$26,888នៅទូទាំងប្រទេសហើយក្រៅពីរង្វាន់ធំក៏ថាមានរង្វាន់សាច់ប្រាក់ជាច្រើនទៀតមានដូចជា$88 $68និង$18សុទ្ធតែលេខហុងស៊ុយទាំងអស់ស្រាបៀគ្រីតមានទាំងគុណភាពរសជាតិមានទាំងរង្វាន់ចាំកាលបងប្អូនសាកល្បងស្រាបៀថ្មីស្រាបៀគ្រីតទាំងអស់គ្នាគ្រីតសាតជាមួយគ្នា